បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទអឺយើងរៀបចំអឺជាបណ្ដាបណ្ដាបងប្អូនណាចង់បីតែធ្វើការរៀបចំតុបតែងក៏ដូចជាពុកគ្នាផងដែរបាទទៅអូសិនកន្លែងតុបតែងទេអឺ2018បាទមកគ្រានេះដាក់លេខភ្នំពេញទៀតបាទនៅកង់បីគឺដូចជាទឹកឆ្នាំបងប្អូនឃើញស្រាប់បាទគឺស្អាតស្អាតដែរដោយសារយើងធ្វើការបាទរៀបចំក៏ដូចជាការបាញ់បាតមុខបាក្រោយហ្នឹងបាទធ្វើស្អាតស្អាតអ្នកបងប្អូនណាឃើញស្គាល់កលិកកលាយក៏ចង់បានដែរក៏ចង់បានស្អាតស្អាតបាទហើយខាងក្នុងក៏យើងលេងស្អាតដែរដបោក៏ដោថ្មីស្អាតបាទនេះអត់មានបណេះបណាស់ឬក៏លហើយឬក៏ចាស់ពុកខុយទេបាទដបោអាវភ្លៀងនេះថ្មីថ្មីទាំងអស់ដើម្បីស្រោមពុកក៏យើងដាក់ថ្មីបងប្អូនណាបាទស្រោមពុកមុខក្រោយហ្នឹងនេះពណ៌ក៏ពណ៌ពណ៌លិចឆើតដែរបងប្អូនពណ៌ក្រហមលីនឹងខ្លាញ់ក្រាមអញ្ចឹងណាបាទស្រោមទៅច្បាស់ដែរដបោស្អាតជុក VIP បាទអញ្ចឹងកង់បីឲ្យយើងលេងមកគ្រឿងគ្រឿងគឺអឺបាទធ្វើការចំណាយនឹងតុបតែងអស្ចារ្យច្រើនណាស់បងប្អូនបាទបាទកាយចង់តែ100ជាង100ជាងបាទអញ្ចឹងសម្រាប់បងប្អូនណាគាត់ចង់ទិញដាច់ក៏អាចជិះមើលសិនមកបាទទិញដាច់ឬក៏បងលួសបាទមានលុយ500អាចយកបានដល់ដើម្បីឆ្នាំ2018ពណ៌សមកគ្រឿងនេះបាទនេះខាងក្រោយបងប្អូនណាផ្លាតលេខភ្នំពេញបាទអាយបងប្អូនខ្លះក៏ថាចង់ដឹងពីការបងមលូជាមួយធនាគារឬក៏ជាមួយហាងផ្ទាល់វាមិនបងប្អូនអាចចំណាក់ចំណោតាមយ៉ាលេខទូរស័ព្ទនៅ Telegram ខាងលើហើយចំណាយទីតាំងគឺស្ថិតនៅខាងត្បូងសាធនៈរីអន2ចម្ងាយ1000ម៉ែត្រទៅមហានបាន1000តែម្ដងបាទអញ្ចឹងក្នុងឱកាសបងប្អូនជុំខាងមុខនេះបងប្អូនទិញកង់3បាទមិនថាមកទឹកឬក៏ថ្មីថាវ៉ៃណូទេនឹងទទួលបានកាដូពិសេសក៏ដូចជាការចាប់ឆ្នោតសោះសំណាងដែរទៅរង្វាន់ភ្លាមៗបងប្អូនណាបាទបងប្អូនចង់សាកចង់បានរង្វាន់អាចមកជឿក៏បានបាទទិញដាច់ជាលុយសុទ្ធក៏បានចង់បំលុះក៏បានដែរបងប្អូនណាបាទក៏សូមអរគុណសូមជម្រាបលាបាទ